ទៀតហើយអាក្របីបាញ់ស្ត្រីម្នាក់បណ្ដាលឲ្យរបួសធ្ងន់ធ្ងរខណៈឆ្នាំមុនបាញ់ប៉ូលីសប៉ុន្តែមិនជាប់គុក ប្រភពចែកចាយបានបញ្ជាក់ថាការពីវេលាម៉ោង1រំលងអាត្រាត្រូវនៅថ្ងៃទី21ខែមេសាឆ្នាំ2023នេះមានករណីបាញ់សម្លាប់បង្កឡើងដោយជនសង្ស័យជាខ្មាំកំភ្លើងឈ្មោះរូបពុទ្ធាហៅក្របីបានបាញ់មកលើស្ត្រីម្នាក់ជាអ្នកធ្វើសាឡនឈ្មោះចនសវណ្ណេតហៅសាមានអាយុ23ឆ្នាំបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរនៅចំណុចអូស្ពានក្នុងសង្កាត់ស្ពានមានជ័យក្រុងសែនមនោរម សែនមនោរមខេត្តមណ្ឌលគិរីត្រូវបានខ្មាំកំភ្លើងឈ្មោះរូបពុទ្ធាហៅក្របីបានប្រើអាវុធបាញ់មកលើឈ្មោះចនសវណ្ណេតហៅសាបានរងរបួសធ្ងន់ធ្ងររួចរត់គេចខ្លួនទៅបាត់ស្រមោលលុះក្រោយមកសមត្ថកិច្ចទទួលបានពាក្យបណ្ដឹងផ្ទាល់មាត់ភ្លាមៗពីជនរងគ្រោះពេលនោះលោកអតិការនគរបាលក្រុងសែនមនោរមបានដឹកនាំកម្លាំងក្រោមអាវុធសហការជាមួយកម្លាំងកាយឡៃនគរបាលព្រំមត្តនកម្រិតធ្ងន់ចុះទៅដល់កន្លែងកាត់ហេតុដើម្បីធ្វើការ
្របចូលបៀមនៅក្រោមស្លាបប្រជៀវនិងរបួសបញ្ឆិតដើមដៃហើយត្រូវក្រុមកោសាដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តមណ្ឌលគិរីយោងតាមសាក្សីបានបញ្ជាក់ប្រាប់សមត្ថកិច្ចឲ្យដឹងថាជនដៃដល់គឺសង្ស័យឈ្មោះរស់ពុទ្ធាហៅក្របីភេទប្រុសអាយុ40ឆ្នាំជាអ្នករកស៊ីឈើល្បីល្បាញម្នាក់មានទីលំនៅភូមិអូស្ពានសង្កាត់ស្ពានមានជ័យក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីបច្ចុប្បន្នក្រុមកោសាជនរងគ្រោះខាងលើសូមអំពាវនាវទៅដល់សម្ដេចតេជោហ៊ុនសែនមេត្តាជួយរកយុត្តិធម៌ជួយដល់គ្រួសារស្រោតត្រង់ផងព្រោះមិនទាន់មានពន្លឺយុត្តិធម៌នៅឡើយដូច្នេះសម្ដេចពុកមេត្តាជួយដល់កូនចៅដែលជ្រកក្រោមដំបូលសន្តិភាពនិងសមត្ថកិច្ចជំនាញសូមបន្តធ្វើការស្រាវជ្រាវនិងតាមរកចាប់ខ្លួនជនសង្ស័យដើម្បីនាំមកផ្ដន្ទាទោសតាមនីតិវិធីច្បាប់